អស់ធុកម្ដុំតែពីកញ្ចប់ស្ករសមួយគីឡូមកគេថានៅភ្នំនេះហើយភ្នំនេះមើលទៅដូចជាគ្រោះថ្នាក់ខ្លាំងណាស់មិនដឹងថាស៊ីលងនីសងសាខ្ញុំនាងទៅយ៉ាងណាទេស៊ីលងនីអូនកាលមិនតន់ជាប់ភ្នំស្អាតឥឡូវនេះដូចរមៀសបងនិយាយតាមត្រង់អូនមិនដឹងថាអូនខ្លាចទេជាអញ្ចឹងទៅហើយបងស្រុកចិត្តចូលកន្លែងកោះជុកចាម៉ាំណាគេហៅដែរអូនខ្ញុំមានអារម្មណ៍ថាបាត់ទៅណាបាត់ហើយដល់ក្នុងនឹងអូនមិនអីឲ្យមើលសិនមកបតោមិនក្តោបតោចេញចាយស្រឡាញ់ណាអូនមកមើលបាននោះណាកុំសុំណាបតោគេបីជួមិនដឹងជីកិតអីនេះអីឯងខ្ញុំឆ្លោះលក់រ៉េមសោះណាមិនកុំហៅយាយតែម្ដងទៅហាប់អីណាមួយទៀតបងស្រីដាក់ទឹកបីមូលហេតុទេបានយើងអភិរិយម៉េះមូលហេតុគឺចូលចិត្តតែម្ដងចាប់ដល់ថារ៉េមមកលក់កាហ្វេដល់គោល្អពួកកំបោបងអាចគេថាយកបោកទឹកជំនួសកាហ្វេដល់គោបានអូចាយចាយបានខែពួកម្ដងមកសំសួរអូបងបើអូនឯងសួរត្រង់មកក៏ឆ្លើយត្រង់ណែអូរយៈកាល3ខែបងបងដូរទៅគេឧបធម្មធំដោយ Gatsby Gatsby ស្វែងរកភាពស័ក្តិសមបំផុតសម្រាប់អ្នកNutrilite ផ្ដល់នូវភាពលូតលាស់និងឆ្លាតវៃ Nutrilite ជាផលិតផលរបស់ប្រទេសសង្ហបុរីសម្រាប់ព័ត៌មានបន្ថែមសូមតាក់ទងទូរស័ព្ទលេខ023 66 66 690 081 972 0007សហការឧបត្ថម្ភដោយ Bifesta ទឹកជូតគ្រឿងសម្អាងលេខ1មកពីប្រទេសជប៉ុនថែរក្សាស្បែកមុខរបស់អ្នកជាមួយ Bifesta អស់កង្វល់ពីបញ្ហាមុនជាមួយនឹងឈុតកំចាត់មុន CCY ដែលមានហ្វូមលាងមុខគ្រីមលាងមុខនិងចាបបន្តក់មុន CCY ទឹកពិសាធម្មជាទូលីប្រើប្រាស់ប្រព័ន្ធចម្រោះខ្សាច់3ដំណាក់កាលមុននឹងផលិតបន្ថែមដោយប្រព័ន្ធចម្រោះដោយបច្ចេកវិទ្យាចុងក្រោយរបស់អាមេរិកចាសស្រាប់លោកតារោវិញចាខ្ញុំដែរសុខសប្បាយចាបាទសុខសប្បាយមិនវិញសុខសប្បាយអត់ចង់និយាយថានៅរាល់ថ្ងៃនេះល្បីណាស់យើងនៅផ្ទះហ្នឹងយើងសុខសប្បាយអត់ចាបាទតែបែរទៅសួររួមមកហ្នឹងគាត់ក៏មានដៃមានអ្នកសួរឯងចាពេលទៅចុះប្រឡងគឺមានគ្រូសាហើយនៅឬក៏អត់តាន់ទេបងមានប្រពន្ធនៅមានប្រពន្ធក៏ដូចអត់ប្រពន្ធទៀតណាអាយអូយចៃលឿនថាលេងលះគ្នាជាមួយគ្រូសាទៅហ៎អអ្នកប្រុសសុហាអឺឆានខាន់មកយូកាន់តាក្មេងកាន់តែសង្ហាកុំនិយាយច្រើនផ្ទះបាក់ថ្មិញឡើយយកស្រីស្អាតមកខ្ញុំមិនចង់ឃើញមុខស្រីបងឯងយូពេកទេអតាអ្នកប្រុសត្រូវការត្រូវក្រឹមមាសឬមួយក៏ត្រូវក្រឹមស្ទឹងទៅហ៎យកត្រីឆ្ពិនធំបានយកលឹងទៅអញ្ចឹងយូសៀងណាចេញមកកំដរអ្នកប្រុសភ្លាមមកយូសៀងអេកុំណាកូនស្រីម្ដងយូសៀងបងសូមប្រាប់អូនតាមត្រង់នេះចុះក្រាន់តែឃើញអូនភ្លាមបេះដូងរបស់បងស្ទើរតែធ្លុះចេញមកក្រៅទៅហើយស្អីវិញខ្ញុំមកព្រួញអីបងនៅពេលដែលបងលក់ក្រែមឲ្យជួយជិតបរទេសនៅផប់ស្ទ្រីតចឹងណាបងតែឆ្លាតបកប៉ៅគាត់ចាំដល់ថាបងចាប់ផ្ដើមនៃការប៉ិនប្រសពញ័យផបងនៃការលក់ដូរផបងហ្នឹងនៅរយៈពេលឆ្នាំណាដែរពុទ្ធកាប់គ្នាចាយអត់ប្តីខ្លួនឯងមិនចេះគ្រប់គ្រងទេទៅបបោគេកាត់គ្នាបងមិនចង់និយាយពាក្យក្រក់ក្រក់ឯណានិយាយយ៉ាងម៉េចគាត់ចង់និយាយថាសុំនិយាយពាក្យមិនបាត់ឲ្យខ្ញុំឈឺចាប់ឈឺខួរនឹងលែងយកប្តីរបស់បងសាក់និយាយទៅឧបធម្មធំដោយ Gatsby Gatsby ស្វែងរកភាពស័ក្តិសមបំផុតសម្រាប់អ្នកNutrilite ផ្ដល់នូវភាពលូតលាស់និងឆ្លាតវៃ Nutrilite ជាផលិតផលរបស់ប្រទេសសង្ហបុរីសម្រាប់ព័ត៌មានបន្ថែមសូមតាក់ទងទូរស័ព្ទលេខ023 66 66 690 081 972 0007សហការឧបត្ថម្ភដោយ Bifesta ទឹកជូតគ្រឿងសម្អាងលេខ1មកពីប្រទេសជប៉ុនថែរក្សាស្បែកមុខរបស់អ្នកជាមួយ Bifesta អស់កង្វល់ពីបញ្ហាមុនជាមួយនឹងឈុតកំចាត់មុន CCY ដែលមានហ្វូមលាងមុខគ្រីមលាងមុខនិងចាបបន្តក់មុន CCY ទឹកពិសាធម្មជាទូលីប្រើប្រាស់ប្រព័ន្ធចម្រោះខ្សាច់3ដំណាក់កាលមុននឹងផលិតបន្ថែមដោយប្រព័ន្ធចម្រោះដោយបច្ចេកវិទ្យាចុងក្រោយរបស់អាមេរិក